លោកអ្នកនៅជាមួយ SPS ខ្មែរស្វែងរកដឹងដៅអស្ចារ្យជាច្រើនទៀតនៅលើ sps.com.au/khmer ពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអមបុករយៈពេល3ថ្ងៃ3យប់បានចាប់ផ្ដើមហើយនៅមុខព្រះបរមរាជវាំងកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2024ទូកងដែលចូលរួមប្រណាំងនៅឆ្នាំនេះមានចំនួន346ទូកក្នុងនោះមានទូកអុំ303ទូកនិងទូកចៅ43ទូកជាការកត់សម្គាល់ទូកងនៅឆ្នាំនេះក៏មានការដាក់ឈ្មោះលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតយ៉ាងហោចណាស់ពីរទូកគឺមានហ៊ុនម៉ាណែតសែនជ័យបារមីវត្តសារាវ័នដេជោនិងមួយទៀតម៉ាណែតសែនជ័យបារមីដេជោក្រៅពីនោះក៏មានទូកងច្រើនដែរបានដាក់ឈ្មោះកូនប្រពៅរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ានីដូចជាម៉ានីសែនជ័យរស្មីកូជ្រុំជាដើមចំណែកកូនប្រុសរបស់លោកសខេងគឺលោកសសុខាក៏មានឈ្មោះនៅលើទូកងច្រើនដែរដែលមកពីខេត្តព្រៃវែងក្នុងព្រឹត្តិការណ៍បុណ្យអុំទូកនៅភ្នំពេញឆ្នាំនេះក៏មានទូកងរបស់សហគមន៍ខ្មែរកម្ពុជាក្រៅមួយទូកបានចូលរួមផងដែរនោះគឺទូកងឈ្មោះខ្មែរកម្ពុជាក្រៅមានជ័យដែលជាទូកអុំបរោះខ្នាតអន្តរជាតិទូកដែលចូលរួមក្នុងព្រឹត្តិការណ៍បុណ្យជាតិថ្ងៃនេះក៏ដូចជាមុនមកយើងមិនមែនជាទូកយកមកពីកម្ពុជាក្រៅទេគឺទូកនៃកម្មវិធីក្រមនៅពេលនេះគឺដោយសារកងការគ្រប់គ្រងរបស់មិត្តសមាគមនិងវត្តសាមគ្គីរាំងស្័យយើងកសាងនៅទីនេះទេទូកក៏ដែរហើយការចូលរួមនេះឆ្នាំនេះខ្ញុំសង្ឃឹមខ្ញុំយ៉ាងខ្លាំងដោយសារមានការអបអរធំពីសង្គមជាតិអាសនាបតីនៅចូលនឹងសែនមកដល់ដំណាក់កាលយើងផងបាទនៅកម្ពុជាក្រោមនេះគឺប្រតិភូបំណំទូកដូចជាយើងនៅទីនេះយ៉ាងដែរបាទជារៀងរាល់ឆ្នាំទាំងហ្នឹងក្នុងមួយឆ្នាំឆ្នាំឲ្យតែរដូវបុណ្យអុំទូកអុំបុកដែលប្រតិភូក្នុងស្ពានរខែគឺនៅដើម្បីកម្ពុជាក្រោមក៏មានរៀបចំការអុំប្រកួតដូចនៅរាជធានីភ្នំពេញដែរជាការសំណូមពររបស់ខ្ញុំគឺសូមអោយបងប្អូនក្នុងក្រៅប្រទេសក្នុងបងប្អូននៅកម្ពុជាក្រមចូលរួមគ្រប់គ្រងចូលរួមបណ្ឌប្រពៃណីជាតិយើងបានច្រើនបានកកកបាទបានដើម្បីយើងថែរក្សាប្រពៃណីវប្បធម៌របស់យើងឲ្យបានល្អប្រសើរឡើងបាទចំណាយប្រទីបនៅឆ្នាំនេះគឺមាន36ប្រទីបដោយ35ប្រទីបជាប្រទីបរបស់ក្រសួងស្ថាប័នរដ្ឋនិងក្រុមហ៊ុនឯកជនមាន1ប្រទីបអ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញបានប្រាប់អ្នកកសែតនៅយប់ថ្ងៃទី14ខែវិច្ឆិកាថាសម្រាប់ថ្ងៃទី1នៃព្រឹត្តិការណ៍អុំទូកបណ្ដែតប្រទីបសម្ពះព្រះខែនៅអមបុកឆ្នាំ2024នេះមានបងប្អូនប្រជាពលរដ្ឋខ្មែរនិងជនបរទេសប្រមាណ1លាន100,000នាក់បានចូលរួមលេងកំសាន្តទស្សនាពិធីបុណ្យអុំទូកបណ្ដែតប្រទីបប្រកបដោយទឹកមុខសប្បាយរីករាយខណៈដែលសន្តិសុខសុវត្ថិភាពមិនមានអ្វីកើតឡើងគួរឲ្យកត់សម្គាល់ឡើយសូមរំលឹកថានៅថ្ងៃទី14ថ្ងៃទី15និងថ្ងៃទី16ខែវិច្ឆិកានេះពិធីបុណ្យអុំទូក
ក៏បានប្រមូលឡើងយ៉ាងអធិកអធមនៅស្ទឹងស៊ីមរៀបក្នុងខេត្តស៊ីមរៀបអង្គរដោយមានភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលរួមលេងកម្សាន្តយ៉ាងច្រើនកកនិងដោយក្តីសប្បាយរីករាយផងដែរក្រៅពីនេះនៅទឹកដីខ្មែរកម្ពុជាក្រោមក៏មានប្រារព្ធពិធីបុណ្យអុំទូករយៈពេល3ថ្ងៃតាមទំនៀមទម្លាប់ប្រពៃណីដំណើរគ្នាទៅនឹងព្រឹត្តិការណ៍បុណ្យអុំទូកបណ្ដែតប្រទីបនៅសំពះព្រះខែអអំបុកដែលបានធ្វើឡើងនៅទឹកដីកម្ពុជាផងដែរខ្ញុំបានមេងផល្លាវិទ្យុ SBS ខ្មែររីកាពីរិទ្ធិនីភ្នំពេញចុច Like Share Comment និង Follow SBS ខ្មែរនៅលើ Facebook